Nhô nhâm chân nít nhớ rõ phía ngày
Selamat
ทนอมใบบอมเกียร์ใต้เอาเจนเนื้อตึ้งทลาชเวง
đắp sâu xóm lên tôi lo lời lời tăng chuông hoang chuông từ mò ha xa cô ta lăn ca so nơi tai kia cay bạ xa từ nơi tai chầm lại lưu sô lo vơi ออนนี่หายเพียขนายเวียสนาขนมขนมมาน้องสาวรีน้องมองคนที่กราเลอบปตาไอ้สรองรหองกวนกรอบเนตราเมื่อเอาขึ้นมาได้ตายไปเตยน้องขนมฮานูสาวเรหรือชาวชาววิหีโอนเล็กสมใดโอนมาสัญญาท้าสมองลูกใสตัวโลกร้อนเลยพอสมัยพิเศษนั้นรอเลียลา Bom, luz, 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 luz
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
tiên nước chôm ca thai ខ្ញុំសារហោះសម្រាប់តែទទួលនៅទិនកម្មជីវិតមិនចេះអស់មិនចេះហើយបែបនេះនោះមនុស្សតែជាមិនខ្លាចសេចក្តីស្លាប់ឡើយហើយក៏ពេញចិត្តឲ្យមកជ្រៀតមកបាច់ជីវិតរបស់គេទៅដែររស់លោកនេះសែនតូចចង្អៀតហើយខោខើគឺជីវិតរស់នៅគ្មានខ្លឹមសារខំសាងល្អក៏មិនបានល្អជីវិតរស់នៅមានន័យដើម្បីអ្វីទៀតស្លាប់ទៅប្រសើរជាងដូច្នេះដើម្បីទុកជាចំណងដៃអនុស្សាវរីយ៍ចុងក្រោយរបស់លោកកែសរ៉ាន់ ខ្ញុំសូមលើកយកនៅបទចម្រៀងមួយបទដែលមានលំនាំដូចជាសាច់រឿងរបស់លោកកែសរ៉ាន់ក្នុងឃ្លាមួយដែលបានពោលថា ព្រះរះដៃប្រេះក្រហាយហើយក្នុងខ្ពងបាយផ្សាយខ្ពងកុកនឹងហាស្វែងបាញ់រកបាញ់ធំខ្ពងទូនបោក្លួនដោយប្រត់ត្រនំហើយខ្ញុំទួយយំខ្ញុំគ្រោះត្រត់ប្រាំង គ្រាដើមធ្លាប់រស់ជួបជុំម៉ែនាំគ្នាធ្វើបន់ស្នាប់លោកសូត្រមន្តក៏សានសិលទៀនសំសំមានផលទុំធ្វើជាស្ពានតាមដំបូលមានព្រះពុទ្ធអាវាប ស្នាយស្នាយកាយត្រូវជ្រៀតស្នាយមិនស្នាយញៀនស្នាយទួយសង្សារទុំនួយជីវិតខ្លាញ់រឿងខ្លោចសារបងស្រ័យវាស្នាចំណាខ្វាំង កំណត់បង្កើតនៅរូបខ្ញុំហើយធ្លាប់រងសុខុមអីលើរូបខ្ញុំស្រពន់អត់ណេលើកហាត់បួងសួងព្រះរតនតនត្រៃសូមលោកប្រណីជួយតងទុំផង បង្កើតនៅរូបខ្ញុំហើយធ្លាប់រស់សុខុមអីលើរូបខ្ញុំស្រពន់អត់ណេលើកហាត់បួង
xuống trên rốt tận trái xôm lộc pro này chui đó tục ngỡ
ปุ้มบำบายสนายหา
mất thơm cát miên trời cứ lắm từ lê mơ bà ta ôm nhóc mấy chân ngoài bán hàng sông ca tao miên tía đôi xa hà dân Thank you.
งตอมสบื้อหมดโอตาปรังเล
มเรียซาจันตากรอบปมจีตรอบเอาหนอมน้องโลกไกYeah.
Thank you.
Yeah.